តោះ Hello សួស្តីអ្នកនរ បាទគុំមកកាន់វីដេអូថ្មីលើកនេះគឺខ្ញុំលើកយកអនុគម take out មានមកម្ដងអញ្ចឹងអានេះយើងមាន8លំហាត់តដែរដូចគ្នាទេអញ្ចឹង8លំហាត់នេះគឺខ្ញុំដំបូងដល់សម្រាប់អ្នកនរគ្នាអញ្ចឹងខ្ញុំមានរូបមន្តខ្លះឲ្យអ្នកនរគ្នាឃើញនេះនេះរូបមន្តរបស់យើងនេះយើងមាន x curl sin ax លើ ax ណានេះគឺជារូបមន្តព្រោះថាខ្ញុំភ្លេចដាក់រូបមន្តនៅក្នុងនេះបាត់ទេអានេះគឺផ្សេងទេណាអញ្ចឹងយើងមាននេះអញ្ចឹងតោះចូលដល់មហាទី1មកយើងទៅខ្ញុំសាមច្រើនមហាទី1របស់យើងនេះគឺយើងមុនតោះយើងស្អីជំនួសរៀនសិនណាអញ្ចឹងជំនួសទៅ x ស្មើ0អញ្ចឹង sin 0 0នេះអញ្ចឹងនេះ x ស្មើ0អញ្ចឹង5គុណ0នៅ0អញ្ចឹងនេះ0 0នេះណាចានេះតែប៉ុន្តែយើងមិនបាញ់បែកដូចខ្ញុំចេះអត់បានទេដាក់តែចេះមកយើងមើលដឹងឯង limit x ក្រ0 sin ax លើ ax នេះគឺវាស្មើ1ដើម្បីចូលរួមមកណាដូចនេះចឹងបាទនេះមាន sin ax លើ ax ហើយ a របស់យើងនេះគឺអត់មានទេព្រោះវាស្មើ1នេះទោះគេអត់គោប្រាប់ក៏យើងដឹងដែរគឺ sin ax លើ ax ចឹងអានេះស្មើ1អញ្ចឹងអានេះស្មើ1លើ5នេះនេះដំបូងទេចឹងនេះដូចគ្នាទី2នេះគឺយើងជ្រុលទៅ sin 0 0អានេះ0គុណ2នៅ0ចឹងគឺ0 0ចឹងមកចឹងអានេះ ax លើ sin x ចឹងអាហ្នឹងគឺរូបមន្តដូចគ្នានេះអានេះអានេះលើអានេះហើយអានេះលើអានេះគឺវាដូចគ្នាទេគឺស្មើ1ណាចឹងអានេះប៉ុណ្នេះគឺវាស្មើ1នេះស្មើ1 1គុណ2នៅ1ចឹង2ចឹងនេះចឹងទី3ម្ដងយើងមានទី3នេះចឹងទី3យើងជ្រុលទៅអានេះកូ x 0នេះគឺវាស្មើ1ចឹង1ការ៉េក៏នៅ1ដែរចឹង1ដក1ស្មើ0នេះនេះ sin 0 0អានេះ0អានេះ0គុណ3នៅ0 0ដល់អស់ចឹងចឹងយើងមើលយើងដឹងតំណតំណងព្រោះ x កូការ៉េបូក sin ការ៉េស្មើ1អញ្ចឹង1ដកកូការ៉េស្មើប៉ុន្មានស្មើ sin x នេះ sin x អឺកូការ៉េ x បូក sin ការ៉េស្មើ1អញ្ចឹងបោះកូទៅនោះទៅ1ដកកូនេះបោះ1បោះ1បោះកូនេះបោះកូនេះទៅនោះទៅ1បោះកូនេះទៅនោះទៅបណ្ដកអញ្ចឹង1ដកកូស្មើ sin ការ៉េណានឹងខ្ញុំយល់អញ្ចឹងវាស្មើនឹង sin អញ្ចឹងអានេះ sin x sin x នេះវាមានតែ sin ការ៉េអញ្ចឹងមាន sin ការ៉េនេះមានតែ sin ហ្នឹងគុណនឹងខ្លួនឯងពីរដងអញ្ចឹង sin គុណ sin អញ្ចឹងបើ sin គុណ sin យើងអាចសម្រួលអា sin ហ្នឹងមួយអានេះបានសម្រួល sin ហ្នឹងមួយនេះអញ្ចឹងអានេះអស់អានេះសល់តែ8 x ទេចុះលើវាសល់តែ sin x អញ្ចឹងអានេះ sin x លើ x នេះគឺវាចូលរបស់នេះរបស់យើងឯងនេះគឺវាស្មើ1ណាអញ្ចឹងវាស្មើ1អញ្ចឹងអានេះស្មើ1ប៉ុណ្នេះស្មើ1អញ្ចឹងអានេះសល់1លើ8ខ្ញុំយល់អញ្ចឹងអាទី2របស់យើងអញ្ចឹងទី2របស់យើងមិនដែរអញ្ចឹងអានេះ2 sin x អញ្ចឹង0ចំនួនទៅ x ស្មើ0 0អានេះ0 0គុណ2 0ចឹង0 0អញ្ចឹង0គុណ2ដក0នៅ0នេះ0 0ណា0គីបហើយនេះ0គីបតើខ្ញុំកែកែដូចដាក់ P P ដែរតោះអញ្ចឹងអា sin x នេះគឺយើងបាញ់ដែរអញ្ចឹងអា sin 2x នេះយើងធ្វើម៉េចអញ្ចឹង sin 2x នេះគឺយើងមានរូបមន្តរបស់វានេះអញ្ចឹង sin ax sin ax វាស្មើនឹង sin 2x ax ចែក2កូ ax ចែក2ចឹងខ្ញុំមើលនេះ sin 2x ទៅអញ្ចឹងវាស្មើនឹង ax ចែក2អញ្ចឹង2អានេះអានេះ ax អានេះក៏ ax អញ្ចឹង ax ចែក2កូ ax ចែក2អញ្ចឹងបាន2 ax ចែក2អញ្ចឹង 2x ចែក2បាន x បូក2 1 2អស់កូ 2x ចែក2ស្មើ x ទៅណាអញ្ចឹងបានប៉ុណ្ណឹងហើយយើងឃើញអាណាដូចគ្នាឃើញ sin នេះដូចគ្នាដែរពី sin នេះអញ្ចឹងយើងចាប់ទៅណាចាប់ទៅវាអានេះមិនសល់មួយអានេះមិនសល់ដកកូ x អញ្ចឹងចាប់ទៅដកកូ x អញ្ចឹងអានេះចូលបាននេះអញ្ចឹងអានេះយើងអាចផ្ដាច់វាបានតែពុកផលគុណ x គុណនឹង x គីបនេះ x គុណ x ការ៉េនេះចេញ x គីបដែរទេណាអញ្ចឹងបាយទៅអីបាយទៅវាឲ្យចំនួនវាស្មើ0នេះបាត់អីចឹងណាអញ្ចឹងយើងនៅសល់ x ការ៉េលើនេះណាអញ្ចឹងមើលនេះ2 1 2នេះ4អញ្ចឹងយើងដាក់វាម្ដុំមកអញ្ចឹងនេះវាមាន x ការ៉េហើយអញ្ចឹងអានេះធ្វើម៉េចដើម្បីចូលមកមួយអញ្ចឹងខ្ញុំអានេះវាការ៉េដែរ នេះក៏ sin ការ៉េ x លើ2ដែរអញ្ចឹងខ្ញុំក្តោបការ៉េរួមហើយខ្ញុំស៊ីសងនឹងមកខ្ញុំខ្ចីគេក្នុងនឹងមកនេះអញ្ចឹងនេះខ្ញុំក្តោបការ៉េរួមអានេះខ្ញុំខ្ចីពីគេ2នេះហើយខ្ញុំសងគេ2វិញហើយក្តោបការ៉េរួមអញ្ចឹងអាប៉ុណ្នេះវាស្មើ1ឯងអញ្ចឹងយើងនៅសល់ប៉ុណ្នេះតែប៉ុណ្ណឹងគឺវាលើជាការ៉េព្រោះអាប៉ុណ្នេះ1អញ្ចឹងយើងស្មើនឹងនេះវាស្មើនឹង1ការ៉េ1លើ2វាស្មើនឹង1លើ4 1 1ការ៉េ1 2 2ការ៉េ4អញ្ចឹង4ចែក4ស្មើ1តែណាសម្រាប់ចូលអញ្ចឹងចូលដល់ទី5ទី5នេះដើម្បីគណនាបានគឺយើងជ្រើសវាសិនតែវា0 0អញ្ចឹងដើម្បីគណនាវាបានយើងត្រូវផ្ដាច់ឫសវាអញ្ចឹងដើម្បីផ្ដាច់ឫសវាធ្វើម៉េចយើងត្រូវប្រើតាមរូបមន្តនេះ a ការ៉េដក b ការ៉េព្រោះហេតុអីក៏ប្រើតាម a គីបដក b គីបព្រោះអីព្រោះវាព្រោះអីព្រោះវាជាឫសការ៉េអញ្ចឹងឫសការ៉េយើងប្រើត្រូវប្រើស្វ័យគុណការ៉េព្រោះវាឫសការ៉េវាត្រូវផ្ដាច់បានគឺត្រូវមានស្វ័យគុណការ៉េអញ្ចឹងរបស់យើងគឺយើងមានអាប៉ុណ្ណេះ x ដក b អញ្ចឹងដើម្បីបានការ៉េនេះគឺយើងត្រូវគុណនឹង x a ចាំទៅយើងមាន a ដក b ហើយដើម្បីបាន a ការ៉េដក b ការ៉េយើងត្រូវគុណ a បូក b អញ្ចឹងដើម្បីផ្ដាច់ឫសនោះបានយើងអានេះចាំទុកវា a ដក b ចុះអញ្ចឹងវាមាន a ដក b ហើយយើងគុណមកយើងគុណផ្ដាច់នឹង a បូក b នេះហើយយើងខ្ចីគេហើយយើងសងគេវិញយើងខ្ចី a ដក b យើងសងគេវិញគឺយើងខ្ចីចឹងដើម្បីវាចូលរូបមន្ត a ការ៉េដក b ការ៉េហើយវាផ្ដាច់ឫសនេះណានេះ a ការ៉េដក b ការ៉េនេះទៅហើយចូលទៅវាផ្ដាច់ឫសនេះបីផ្ដាច់ឫសយើងនេះចូលរួម a ការ៉េ b ការ៉េមកចឹងនេះវាចេញការ៉េហ្នឹងចឹងអានេះនឹងដែរព្រោះយើងខ្ចីគេអញ្ចឹងអានេះក៏ដាច់អស់វាបាន1 2x បូក2នេះចឹងវាស្មើនឹង 2x ដក1ណាចឹងអាក្រោមនេះមិនដែរមិនធ្វើ x ទេចឹងអានេះយើងចាប់ដកចេញហៅមកស្មើ1ដកកូការ៉េ x ចឹង1ដកកូ 2x 1ដកកូ 2x នេះ1ដកកូ ax តែសារយើងជា2នេះវា ax 2x ទេអញ្ចឹងយើងស្មើ2 sin ការ៉េ x ax លើ2តែយើងអានេះយើង 2x អញ្ចឹង 2x នេះចែក2ទេសុំទោស ax ចែក2ទេខ្ញុំវាយខុសអញ្ចឹងយើងស្មើ2 sin ការ៉េ x ព្រោះ2 sin ការ៉េ a ax ចែក2អញ្ចឹង 2x ចែក2ស្មើ x ណាអញ្ចឹងយើងឃើញអានេះដូចគ្នា x sin ការ៉េនេះឃើញដូចគ្នាចឹងស្រួលចោលមកហើយតោះយើងកែនេះបើថា limit បើមានអាណាដូចគ្នាស្រួលចោលគឺចោលទៅព្រោះអានឹងជាកត្តានៃ limit យើងគឺវាស្មើ0ណាអញ្ចឹងយើងជំនួសលេខមកបានអានេះបូកចូលគ្នាទៅបាន2ឬ2ដែរដូច x បូក x ចឹងបាន 2x ណាដូចគ្នាព្រោះវាដូចគ្នាអញ្ចឹងស្រួលទៅបាន1បាន1លើ 2x អញ្ចឹងពេលច្រើនគឺគេអត់ឲ្យឫសនៅខាងក្រោមទេអញ្ចឹងដើម្បីបាត់ឫសនៅខាងក្រោមគឺយើងត្រូវគុណនឹងអានេះដែរដើម្បីឲ្យបាត់ឫសព្រោះគុណទៅវាបាន2ហើយដើម្បីគុណបានយើងត្រូវដាក់លេខដែលយើងត្រូវគុណបាត់ឫសនោះហើយសងគេវិញណាអត់មានអីទេព្រោះពេលច្រើនគឺគេត្រូវការស្តង់ដែរអញ្ចឹងគេអត់ចង់បានឫសនៅខាងក្រោមទេគេចង់បានឫសនៅខាងលើអញ្ចឹងយើងគុណទៅអានេះ2គុណ2វាបាន4ឬការ៉េអញ្ចឹង4ចេញមកបាន2អញ្ចឹងវាបានឫស2លើ2ណាអញ្ចឹងចូលមកដល់លំហាត់ទី6អញ្ចឹង x យើងមាន limit x limit x ការ៉ូ0ដក 2x sin x 1ដក1ដក x អញ្ចឹងជ្រុលទៅវាស្មើរៀង0 0នេះអញ្ចឹងដល់ហើយ1ដកកូការ៉េ1ដកកូការ៉េនេះខ្ញុំចង់នេះ1ដកកូការ៉េនេះបោះកូការ៉េបោះទៅលើ1ដកកូការ៉េអញ្ចឹងវាស្មើ sin x នេះអញ្ចឹងវាស្មើនឹង sin x នេះអញ្ចឹងឥឡូវយើងនៅដែរហើយ sin x នេះវាមានតែ sin x គុណ sin x sin ការ៉េនេះវាមាន sin x គុណ sin x អញ្ចឹងសម្រួល sin x មួយ sin x នេះមកយើងនៅសល់តែ sin x នៅខាងក្រោមទេអញ្ចឹងអានេះអបនេះ limit x ដល់0 x លើ sin x នេះគឺចូលរូបមន្តនេះគឺវាស្មើ1អញ្ចឹងអានេះប៉ុណ្នេះគឺយើងស្មើ1បានហើយអញ្ចឹង1គុណដក2ក៏នៅតែដក2ដែរណាចឹងតម្លៃយើងគឺដក2អញ្ចឹងចូលមកសំទោសវាសម្លេងខានតិចអញ្ចឹងចូលដល់លំហាត់ទី7យើងមាន limit x ដល់0កូស x ដក1អញ្ចឹងយើងជ្រុលលេខមកកូស0ស្មើ1 1ដក1 0ហើយ sin 0 0 0គុណ 0នៅ0ហ្នឹងអញ្ចឹងឥឡូវយើងចាប់ដកជាកតាចាប់ដកជាកតាអីព្រោះខ្ញុំមើលទៅវាចូលរៀងនេះណាវាចូលរៀងនេះចាប់វាចូលរៀងនេះណាចូលរៀង1ដកក ax អញ្ចឹងវាស្មើ2 sin អញ្ចឹងយើងគេនេះមកនេះចាប់ទៅចាប់ព្រោះគួរចូលទៅវាចេញឥឡូវវិញទេអញ្ចឹងដល់ក្រោយនេះវាបាន1ដកក ax វាស្មើ2 sin ការ៉េ ax ចែក2អញ្ចឹង ax យើងគឺ x x ចែក2នៅតែអញ្ចឹងអានេះខ្ញុំចាប់ដកចេញក្រៅខ្ញុំមិនចង់និយាយញ៉ៃទេអញ្ចឹងអានេះគឺអានេះគឺខ្ញុំឆ្នៃវាស្មើមួយខ្ញុំនិយាយតែលើនេះណាអញ្ចឹងខ្ញុំឆ្នៃវាស្មើមួយអញ្ចឹងនេះគឺខ្ញុំចាប់វារួមអញ្ចឹងអានេះខ្ញុំអត់បានយក x នេះមកប្រើទេអញ្ចឹងអានេះគឺខ្ញុំឆ្នៃគឺនេះនេះខ្ញុំខ្ចីគេ x x លើ2ហើយនេះសងគេ x លើ2ខ្ចី x លើ2ទៅ x ព្រោះដើម្បីចូលរូបមន្តនេះនេះចូលរូបមន្តនេះចូលរូបមន្តទៅវាស្មើមួយខ្ញុំស៊ីអញ្ចឹងខ្ញុំបាយវាស្មើមួយទាំងអស់ទៅស្មើបីនេះស្មើមួយអញ្ចឹងអានេះខ្ញុំសល់នេះអញ្ចឹងអានេះដែរអានេះនេះនេះមិនដែរទេអញ្ចឹងអានេះខ្ញុំបាយវាចូលរូបមន្តនេះចូលរូបមន្តនេះអញ្ចឹងខ្ញុំខ្ចីគេនេះគឺវាស្មើមួយអញ្ចឹងអានេះវានៅសល់ខ្ញុំនេះអញ្ចឹងអានេះ1ចឹងនេះសល់នេះ x ការ៉េលើ2ហើយអានេះនេះសល់1អញ្ចឹងនៅសល់ x នេះគុណ x នេះហើយ1គុណមកនៅ1ដែរចឹង x គុណ x x ការ៉េចឹង x ការ៉េនេះ1 x ការ៉េនេះអស់ហើយ x ការ៉េនេះហើយវាសល់1លើ2ហើយ1លើ2វាស្មើ1លើ4ពលលើជាការ៉េអញ្ចឹងវាស្មើនឹង2ដក2គុណនឹង1ចែក4អញ្ចឹង2នេះសម្រួលមួយ4ស្មើ2អញ្ចឹងចម្លើយរបស់យើងគឺដក1លើ2ណានេះគឺចម្លើយចុងក្រោយរបស់យើងចឹងចូលដល់ទីអឺសំដៅនេះអីតិចក្មេងៗវានេះចឹងចូលដល់ទី8យើងមានលេខ x 0ឬនៃ x បូក2ដកនៅឬនៃ2ដក x ចឹងយើងច្រឡំទៅវាស្មើ0ចឹងដូចខ្ញុំបាននិយាយចឹងអានេះវាជាឫសការ៉េចឹងឫសការ៉េយើងទៅបាត់ឫសវាចឹងបាត់ឫសគឺយើងប្រើស្វ័យគុណការ៉េនេះនេះយើងប្រើស្វ័យគុណការ៉េចឹងដើម្បីស្វ័យគុណការ៉េបានយើងមានរបស់យើងគឺ a ដក b អញ្ចឹងដើម្បីចូលអានេះគឺយើងត្រូវគុណនឹង a បូក b អញ្ចឹងនេះចាត់ទុកថានេះជា a នេះជា b អញ្ចឹងអានេះយើងមាន a ដក b អញ្ចឹងដើម្បីចូល a ការ៉េបូក a ការ៉េដក b ការ៉េយើងត្រូវគុណនឹង a បូក b ណាអញ្ចឹងយើងគុណទៅយើងខ្ចីគេទៅយើងស្រង់គេវិញអញ្ចឹងនេះចូលនឹង a អានេះចូលនឹង a ដក b គឺថា a បូក b អញ្ចឹងស្មើ a ការ៉េដក b ការ៉េនេះឥឡូវអញ្ចឹងក្រុមនៅតែយើងខ្ចីគេទេអញ្ចឹងនោះវាសម្រួលអត់ចឹងសម្រួលអត់ទៅអានេះសម្រួលទៅវាមក x ដក2អញ្ចឹងនេះយើងសម្រួលទៅមក x x ដក2ដក x តែ2ដក x ហ្នឹងយើងមើលសញ្ញាដកព្រោះនេះវាបាត់ឬអញ្ចឹងដកដកដកគុណចូលនឹង2ទៅចេញដកដក2ហើយដកបាត់ដកនេះចេញបូកបូកអីទៅប្រយ័ត្នឡើងហ្នឹងណាព្រោះជួយផ្ដាច់ឬទៅគឺដកនេះគឺយើងគុណបញ្ចូលនឹងអាខាងក្រោយអញ្ចឹងអានេះគឺយើង2នេះដក2នេះ1 2នេះវាអស់ហើយអញ្ចឹងអានេះ x បូក x ស្មើ 2x ណាអញ្ចឹងវាស្មើ 2x ណា 2x អញ្ចឹងអា 2x ហ្នឹងអាប៉ុណ្នេះយើងអាចចូលរូបមន្តយើងសៀមនេះនេះអូសំតនេះអាគឺវាស្មើ1នេះអញ្ចឹងវាស្មើ1អញ្ចឹងយើងសល់ប៉ុណ្នេះអញ្ចឹងរបស់យើងគឺប៉ុណ្ណឹងហើយយើងសម្រួលទៅវាស្មើនឹង1លើ2អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺអត់គេអត់ចង់ឲ្យបានឬ2នៅខាងក្រោមទេអញ្ចឹងចង់ឲ្យបានខាងក្រោមជាចំនួនគត់ដក2ក៏បាននិយាយទៅកុំឲ្យជាប់រឹសអញ្ចឹងបើកុំឲ្យជាប់រឹសយើងត្រូវគុណនឹងអាលេខហ្នឹងដើម្បីប្រាច់ឫសការ៉េណាបើវាគីបគុណនឹងគីបទៅគុណនឹង3ដងហើយសងគេលើ3ដងទៅអញ្ចឹងដោយសារតែនេះយើងមាន1ហើយអញ្ចឹងគុណមួយទៀតវាបានការ៉េអញ្ចឹងការ៉េទៅវាផ្ដាច់វាបានអញ្ចឹងវាបាននេះបាន2ហើយអានេះមិនតែពួកយើងខ្ចីគេណាអញ្ចឹងចម្លើយរបស់យើងគឺចប់ហើយគឺមានគឺមានប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាលំហាត់នេះគឺជួយអ្នករៀនបានច្រើនខ្ញុំអត់មានអីជូនពរច្រើនទេជូនពរឲ្យប្រងបាត់រូបជាប់បានតែល្អបានរួចស្អីគ្នាជាផ្សេងទេអីអរគុណច្រើនសង្ឃឹមថាយើងជួបគ្នានៅវីដេអូក្រោយ។